សួស្តីកូនកូនទាំងអស់គ្នាជាទីស្រឡាញ់ថ្ងៃនេះចូលកូនកូនអានស្រៈនិស័យនៅក្នុងភាសាខ្មែរយើងទាំងអស់គ្នាស្រៈអាស្រៈអេស្រៈអៃស្រៈអឺស្រៈអឺស្រៈអូស្រៈអូស្រៈអ៊ូស្រៈអើស្រៈអឺស្រៈអ៊ីស្រៈអេស្រៈអែស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ុំស្រៈអំស្រៈអាំស្រៈអះស្រៈអូស្រៈអេស្រៈអោបញ្ចេញជាអ្នកនៅក្នុងភាសាខ្មែរមានទាំងអស់23តួកខកខងចឆជឆញដថដថណតថតថណបផបផម៉ៅយោរោលោវោសហឡអបាទខ្ញុំសូមអរគុណសម្រាប់ការចុច like ចុច subscribe និងចុចសញ្ញារូបកណ្ដឹងនេះគឺជាការផ្ដល់កម្លាំងចិត្តដ៏ធំធេងសម្រាប់ខ្ញុំក្នុងការផលិតវីដេអូថ្មីៗបន្តទៀត។